សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emantity ជួបគ្នាសាជាថ្មីជាមួយនឹងរឿងរ៉ាវព័ត៌មាននានាចាស់ជាថ្មីម្ដងទៀតហើយចាស់ចំណុចនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានមួយដែលដាក់ចំណងជើងថា John Cena បង្ហាញមុខដំបូងក្នុងការថតរឿង Fast 9តារាសម្ដែង Natalie Emmanuel ដែលដើរតួជារ៉ាស៊ីក្នុងខ្សែភាពយន្ត Fast 8បានបង្ហាញរូបភាពក្រោយឆាកនៃការថតខ្សែភាពយន្ត Sci-fi The Fast and the Furious វគ្គថ្មីដែលជាវគ្គទី9ហៅថា Fast 9រូបភាពដែលបង្ហោះថ្មីៗនេះគឺបានបង្ហាញនៅមុខមាត់ John Cena ដែលជាអ្នកចូលរួមលើកដំបូងក្នុងត្រកូលខ្សែភាពយន្ត The Fast and the Furious ជាមួយនឹងតួអង្គសំខាន់ៗដទៃទៀតភាពយន្ត Fast 9គឺត្រូវបានគេកំណត់ថាចាក់បញ្ចាំងនៅថ្ងៃ19មេសាឆ្នាំនេះប៉ុន្តែត្រូវបានលើកទៅឆ្នាំក្រោយដើម្បីទុកចន្លោះឲ្យខ្សែភាពយន្តបំបីចេញពីខ្សែស្រឡាយនេះគឺ Hobbs and Shaw ដែលក្រុងបញ្ចាំងនៅថ្ងៃទី2សីហាខាងមុខជាលទ្ធផល Fast 9នឹងត្រូវចាក់បញ្ចាំងនៅថ្ងៃទី22ខែឧសភាឆ្នាំ2020ដែលមាន Justin Lin ត្រឡប់មកធ្វើជាអ្នកដឹកនាំក្រោយបាត់វត្តមានពីវគ្គ3ដល់វគ្គ6វគ្គថ្មីនេះមិនមានវត្តមាន The Rock នោះទេដោយសារតែរវល់ទៅនឹងរឿង Hobbs and Shaw ហើយនេះទើប John Cena លេចមុខជំនួសវិញចាអញ្ចឹងអ្នកដែលក៏និយមតាមដានជាមួយនឹងខ្សែភាពយន្តបរទេសចាគឺគាត់អត់តាំងតែតាមដានជារហូតមកហើយចាតទៅទៅរឿង Fast 9នឹងចាគឺមានតាំងពី Fast 8ចាពីដំបូងរហូតដល់ឥឡូវនេះយើងចេញ Fast 9នេះគឺឆ្នាំក្រោយនឹងមានចាក់បញ្ចាំងហើយចាចាសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាដែលដាក់ចំណងជើងថាអេស្ប៉ាញហាមឃាត់ទេសចរទៅលេងបឹងពណ៌ខៀវដោយសារតែមានជាតិពុលធ្ងន់ធ្ងរបឹងដែលមានឈ្មោះថា Mood Mini នីមីចាដែលមានទឹកពណ៌ខៀវថ្លាប្រៀបដូចជាទឹកសមុទ្រដែលបានទាក់ទាញអ្នកលេង Instagram ជាច្រើនទៅថតរូបនៅទីនោះដោយសារតែទិដ្ឋភាពដ៏ស្រស់ស្អាតរបស់វាឥឡូវនេះអាជ្ញាធរអាងថាបឹងខាងលើគឺមានជាតិពុលខ្លាំងដោយសារវាត្រូវបានគេបំផ្ទុះដោយក្រពមីនដើម្បីយកសារធាតុ Tungsten ធ្វើជាអំពូលភ្លើងនិងធ្វើឲ្យដាច់រឹងនៅអំឡុងសង្គ្រាមឆ្នាំចាលោកលើកទី1និងលើកទី2ចំណែកឯនៅក្នុងបឹងវិញសម្បូរទៅដោយសារធាតុពុលខ្លាំងហើយអាចបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់អ្នកដែលហែលទឹកនោះបានគួរឲ្យដឹងដែរថាមកទល់ពេលនេះគឺមានច្រើនករណីមកហើយនៅអ្នកទេសចររីកាថាប្រឈមនឹងបញ្ហារលាកស្បែកនិងផ្សាភ្នែកខ្លាំងក្រោយពេលដែលហែក្នុងបឹងត្រឹមតែមួយភ្លែតសោះចាចឹងមើលទៅទឹកបឹងនេះគឺប្លែកចាអូខ្យដូចជាទឹកសមុទ្រចឹងស្អាតមែនទែនក៏ប៉ុន្តែឡើយនេះគឺត្រូវបានអាជ្ញាធរហាមឃាត់មិនឲ្យទៅលេងហើយដោយសារតែវាមានជាតិពុលធ្ងន់ធ្ងរចាចឹងបន្តពីជួបជាមួយនឹងព័ត៌មាន2ដែលទាក់ទងទៅនឹងរឿងរ៉ាវក្រៅប្រទេសចាឥឡូវនេះចូលទៅនឹងសិល្បៈខ្មែរយើងចាគឺអ្នកសាច់តែម្ដងចាកាវាសនានឹងជូនកដោតម្លៃថ្លៃចាក្នុងថ្ងៃខួបកំណត់ភរិយាហើយទំលាយរឿងមាត់ធំមាត់តូចចាដាក់ចាចឹងប្រពន្ធតែមានមាត់តូចមាត់ធំដែរណាប្តីប្រពន្ធរបស់នៅជុំគ្នាចាចឹងចង់ដឹងថាតើមាត់តូចមាត់ធំយ៉ាងម៉េចខ្លះដែលចម្រៀងកាយវាសនាថ្មីៗនេះក៏បានទិញកដោមានតម្លៃជូនភរិយាដែលធ្វើឲ្យនាងរំភើបចិត្តខ្លាំងនិងរៀបរាប់ដោយសំណែរីរីថារីរីថ្ងៃក្តីស្រឡាញ់រយៈពេលជាច្រើនឆ្នាំហើយដែលយើងបានស្គាល់គ្នាហើយក៏បានរៀបការជាមួយគ្នារយៈពេលច្រើនឆ្នាំដែរអ្វីដែលពិសេសសម្រាប់ជីវិតប្តីប្រពន្ធយើងនោះគឺកូនកូនរបស់យើងដែលជាចំណងដៃដ៏មហាសាលគ្មានអ្វីប្រៀបផ្ទឹមបានចា៎តែកូនរបស់គាត់នោះគឺឈ្មោះឈីហ្វូហើយនិងឈីអឹងអរគុណបងដែលធ្វើឲ្យខ្ញុំសើចច្រើនជាងយំបងមិនមែនជាមនុស្សប្រុសដែលល្អឥតខ្ចោះមិនសូវចេះស្វីតមិនសូវមាត់កច្រើនតែចិត្តបងស្រឡាញ់ប្រពន្ធកូនខ្លាំងគ្រប់ពេលដែលយើងឆ្លោះគ្នាខ្ញុំតែងតែប្រាប់ពាក្យមិនសមរម្យជាមួយបងសម្ដីធំតូចដាក់បងតែបងមិនដែលចេះគុំគុណខ្ញុំហើយបងតែងតែលើកលែងឲ្យខ្ញុំជានិច្ចរយៈពេលប្រមាណឆ្នាំដែលយើងឆ្លងកាត់ទាំងសុបាយទាំងទឹកភ្នែកមានទាំងការបែកបាក់ព្រះយាសាច់សល្អសម្ដីម្ចាស់បាត់កុលាពលដីមិនថែមដោយគ្មានលលៀមទៀតថាតម្រាំយើងបានក្រាបក្បាលដល់កន្ទែលជាមួយគ្នាមិនមែនជារឿងងាយទេចឹងហើយយើងដើរដល់ថ្ងៃនេះយើងត្រូវចាប់ដៃគ្នាកសាងគ្រួសារមួយនេះឲ្យកាន់តែរឹងមាំកដោថ្ងៃនេះសម្រាប់យើងទាំងប្តីនាឡិកាប្រពន្ធឈុតស្វារីក្រាន់ជាចំណាយតូចមួយសម្រាប់ក្តីសុខក្នុងជីវិតតែប៉ុណ្ណោះកដោដែលធំធំបំផុតសម្រាប់ខ្ញុំគឺការស្រឡាញ់គ្នាស្មោះត្រង់នឹងគ្នាមានកូនកូនគួរឲ្យស្រឡាញ់ប្រុសមួយស្រីមួយមានផ្ទះនៅផ្ទាល់ខ្លួនយ៉ាងពេញចិត្តនឹងមានឡានជិះគ្រប់គ្នាគ្រប់គ្រាន់គឺមានលុយចាយសមរម្យមិនខ្វះមុខខ្វះក្រោយចុងក្រោយគឺធ្វើឲ្យជីវិតមានន័យរស់នៅមិនច្រណែនឈ្នានីសអ្នកដទៃមិនលោភលន់មិនត្រេកត្រអាលនឹងទ្រព្យសម្បត្តិរបស់គេមិនធ្វើអំពើអាក្រក់នោះគឺចិត្តយើងបានក្តីសុខហើយចាចឹងនេះគឺជាអត្ថន័យដែលគាត់បានបង្ហោះចាជា caption របស់គាត់ហ្នឹងចាចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈទាំងក្នុងក៏ដូចជាក្រៅប្រទេសចាដែលបានជួបជុំទៅដល់អស់លោកអ្នកចានៅពេលនេះក៏សូមអរគុណនិងសូមជម្រាបលា